បាទខ្ញុំសូមជម្រាបសួរលោកគ្រូអ្នកគ្រូជាទីគោរពនិងបងប្អូនសិស្សានុសិស្សថ្នាក់ទី12ទាំងអស់ជាទីរាប់អានខ្ញុំឈ្មោះធូផនជាសាស្ត្រាចារ្យមកពីសាកលវិទ្យាល័យភូមិន្ទភ្នំពេញថ្ងៃនេះបងប្អូនជួបជាមួយលោកគ្រូជាថ្មីម្ដងទៀតសម្រាប់មុខវិជ្ជាជីវវិទ្យាថ្នាក់ទី12នៅលើបណ្ដាញសង្គមផ្លូវការរបស់ក្រសួងអប់រំយុវជននិងកីឡាថ្ងៃនេះបងប្អូននឹងតជាមួយលោកគ្រូនៅចម្ពោះថ្មីដែលជាចម្ពោះទី4ក្នុងមេរៀនទី1គឺមេរៀនអាស៊ីតអាមីណេចឹងប៉ុន្តែកាលពីថ្ងៃមុនលោកគ្រូបានដាក់សំណួរកិច្ចការផ្ទះឲ្យបងប្អូនធ្វើតើបងប្អូនបានធ្វើកិច្ចការងារផ្ទះដែរឬទេដែលយើងបញ្ចប់មេរៀនក្នុងចម្ពោះទី3ដែលយើងនិយាយពីក្រពេញអង្គដូគ្រីននោះតើបងប្អូនបានធ្វើដែរទេបើបងប្អូនបានធ្វើរួចហើយបងប្អូននឹងផ្ទៀងផ្ទាត់ចម្លើយរបស់លោកបងប្អូនជាមួយនឹងចម្លើយរបស់លោកគ្រូណាចាឥឡូវបើមើលទៅលើកិច្ចការងារផ្ទះចម្លើយយើងដែលលោកគ្រូដាក់ថាតើក្រពេញទីមូសស្ថិតនៅត្រង់ណាតើវាផលិតអរម៉ូនអ្វីហើយវាមាននាទីដូចម្ដេចណាចាឥឡូវបើមើលទៅលើចម្លើយក្រពេញទីមូសជាក្រពេញនៃប្រព័ន្ធទឹករងៃដែលស្ថិតនៅផ្នែកខាងលើនៃទ្រូងក្បែរបេះដូងណាវាផលិតអរម៉ូនទីមូស៊ីនចឹងអរម៉ូនទីមូស៊ីនមាននទីធ្វើឲ្យឡាំប៉ូស៊ីតដំបងណាពេញលក្ខណៈណាដែលអាចបំពេញនៅមុខងារបានណាបំពេញមុខងារសម្រាប់ការពារសាសពាងកាយយើងបានចឹងមានលទ្ធភាពផលិតឡាំប៉ូស៊ីតថ្មីពីសារីរាង្គផ្សេងពីសារីរាង្គផ្សេងតើចម្លើយបងប្អូនត្រឹមត្រូវដែរទេបើចម្លើយបងប្អូនមិនត្រឹមត្រូវបងប្អូនកែចម្លើយបងប្អូនឲ្យដូចទៅនឹងចម្លើយរបស់លោកគ្រូណាចាំបងប្អូនបានកែរួចហើយបងប្អូនបានធ្វើត្រឹមត្រូវលោកគ្រូសូមអរគុណចា៎ថ្ងៃនេះបងប្អូននឹងចូលទៅមេរៀនថ្មីក្នុងចម្ពោះថ្មីគឺចម្ពោះទី4មេរៀនទី1ដែលយើងនិយាយពីអាស៊ីតអាមីណេប៉ុន្តែមុននឹងយើងចូលទៅចម្ពោះថ្មីបងប្អូនលោកគ្រូនឹងរំលឹកនៅមេរៀនថ្មីនៅមេរៀនចាស់ដែលយើងបានរៀនកាលពីថ្ងៃមុនចឹងមេរៀនដែលយើងបានសិក្សាពីថ្ងៃមុនដែលយើងនិយាយពី3ធំប្រព័ន្ធអង្គដូគ្រីនមនុស្ស 3.7 យើងនិយាយពីក្រពេញភេទខយើងនិយាយពីពងស្វា 3.8 យើងនិយាយពីក្រពេញទីមូស 3.9 យើងនិយាយពីក្រពះនិងពវៀនតូចណាចឹងថ្ងៃនេះយើងនឹងចាប់ផ្ដើមចូលមេរៀនប្រចាំថ្ងៃរបស់យើងថ្ងៃនេះគឺមេរៀនក្នុងចម្ពោះ3មេរៀនទី1គឺអាស៊ីតអាមីណេគឺអាស៊ីតអាមីណេចាឥឡូវយើងចាប់ផ្ដើមចូលតែម្ដងចឹងលោកគ្រូលើកយកអាស៊ីតអាមីណេដែលយើងមួយធំយើងនិយាយពីទម្រង់អាស៊ីតអាមីណេចឹងចូលបងប្អូនមើលនៅសភៅសិក្សាគោលរបស់យើងគឺសភៅសិក្សាគោលរបស់ក្រសួងអប់រំយុវជននិងកីឡានៅត្រង់ទំព័រទី117ទៅ119ណាពី117ដល់119ចូលបងប្អូនមើលបន្ថែមនៅចំណេះដឹងណាចឹងថ្ងៃនេះលោកគ្រូចូលទៅក្នុងចម្ពោះទី3ហ្នឹងដែលយើងនិយាយពីនាទីរបស់ប្រូតេអ៊ីនក្នុងសារពាង្គកាយដែលមេរៀនទី1យើងនិយាយពីអាស៊ីតអាមីណេចឹងកាលណាយើងនិយាយពីហើយបានលោកគ្រូលើកយកចំណងជើងមកសិក្សាដោយសារលោកគ្រូមានគោលបំណងអ្វីចឹងគឺលោកគ្រូមានគោលបំណងទី1គឺខាងវិទ្យាសម្បទាគឺរៀបរាប់ពីធាតុសំខាន់ដែលបង្កបានជាប្រូតេអ៊ីនណាដែលបង្កបានជាប្រូតេអ៊ីនតើមានធាតុអីដែលបង្កឡើងពីប្រូតេអ៊ីនហ្នឹងឲ្យបងប្អូនចេះពីអាហ្នឹងបំណិនសម្បទាឲ្យបងប្អូនចេះសរសេររូបមន្តអាស៊ីតអាមីណេរូបមន្តទូទៅរបស់អាស៊ីតអាមីណេឯចរិយាសម្បទាគឺបណ្ដោះស្មារតីឲ្យសិស្សបានថាឲ្យសិស្សគឺឲ្យបងប្អូនយល់ដឹងពីអាហារស្ថាបនាដែលយើងតែនិយាយថាអាហារវាមានអាហារការពារអាហារសាងសង់ណាឬក៏ហៅអាហារស្ថាបនាណាហើយនឹងអាហារធម្មពលប៉ុន្តែអាហារស្ថាបនាប្រូតេអ៊ីនក៏វាជាមួយផ្នែកមួយនៃអាហារធម្មពលដែរ
ព្រោះមានអាស៊ីតអាមីណេត្រូវបានបំលែងជាក្លូកូសក៏វាអាចជាធម្មពលបានដែរណាអញ្ចឹងបើថាវាជាអាហារស្ថាបនាផងវាជាអាហារធម្មពលផងចាលពុននឹងចូលទៅមេរៀនយើងគឺអាស៊ីតអាមីណេមេរៀនអាស៊ីតអាមីណេណាអញ្ចឹងអាស៊ីតអាមីណេកាលណាយើងប្រាប់ពាក្យថាអាស៊ីតអាមីណេធាតុបង្កសំខាន់របស់ប្រូតេអ៊ីនគឺអាស៊ីតអាមីណេអញ្ចឹងអាស៊ីតអាមីណេជាម៉ូណូមែរបស់ប្រូតេអ៊ីនឯប្រូតេអ៊ីនជាប៉ូលីមែអាស៊ីតរបស់អាស៊ីតអាស៊ីតអាមីណេជាម៉ូណូមែរបស់ប្រូតេអ៊ីនឯប្រូតេអ៊ីនជាប៉ូលីមែនៃអាស៊ីតអាមីណេប៉ុន្តែស្អីជាប៉ូលីមែគឺជាលំនាំប្រតិកម្មជាលំនាំប្រមូលផ្ដុំម៉ូលេគុលតូចដូចគ្នាដើម្បីបង្កើតបានជាម៉ាក្រូម៉ូលេគុលឯក្នុងគីមីគេហៅថាប្រតិកម្មកង់ដង្កម្មជាប្រតិកម្មប្រមូលផ្ដុំម៉ូលេគុលតូចដូចគ្នាដើម្បីបង្កើតបានជាម៉ូលេគុលដ៏ធំមួយទៅជាម៉ាក្រូម៉ូលេគុលអញ្ចឹងប្រូតេអ៊ីនវាត្រូវការអាស៊ីតអាមីណេជាច្រើនតបជាប់គ្នាទៅបង្កើតបានជាប្រូតេអ៊ីនចឹងហើយបានប្រូតេអ៊ីនគេអាចថាជាប្រតិកម្មកង់ដង្កម្មបើក្នុងគីមីឯក្នុងជីវៈយើងថាប្រូតេអ៊ីនជាប៉ូលីមែនៃអាស៊ីតអាមីណេឯអាស៊ីតអាមីណេជាម៉ូណូមែចឹងស្អីទៅម៉ូណូមែជាម៉ូលេគុលតូចដែលចូលរួមក្នុងប្រតិកម្មប៉ូលីមែកម្មណាគេប៉ូលីមែកម្មចឹងបើមើលគ្រប់សកម្មភាពទាំងអស់របស់កោសិកាត្រូវការប្រូតអ៊ីនជាចាំបាច់ពីប្រូតអ៊ីនជាសមាសធាតុគ្រឹះនៃជីវិតចេះចឹងគ្រប់សកម្មភាពយើងទាំងអស់ណាគ្រប់សកម្មភាពគ្រប់សរីរាង្គគ្រប់សរីរៈខាងក្រៅសរីរៈខាងក្នុងទាំងអស់សុទ្ធតែកើតឡើងពីប្រូតអ៊ីនអញ្ចឹងបើគ្មានប្រូតអ៊ីនសារពាង្គកាយមិនអាចមានជីវិតបានទេឯកតៈនីមួយមិនអាចមានជីវិតបានទេចេះចឹងប្រូតអ៊ីនវាជាសមាសធាតុគ្រឹះនៃជីវិតណាបើគ្មានប្រូតអ៊ីនឯកតៈនីមួយមិនអាចមានជីវិតបានទេប៉ុន្តែមើលក្នុងសារពាង្គកាយរបស់មនុស្សយើងណាឬក៏សារពាង្គកាយនៃឯកតៈរបស់លោកគ្រូមួយចុះប៉ុន្តែមើលកន្លែងណាមួយដែលមិនថាឡើងកើតឡើងពីប្រូតអ៊ីនសក់កើតឡើងពីប្រូតអ៊ីនណាសក់ក៏ប្រូតអ៊ីនស្បែកកើតឡើងពីប្រូតអ៊ីនណាកញ្ចក់កើតឡើងពីប្រូតអ៊ីនណាកន្លែងណាក៏កើតឡើងពីប្រូតអ៊ីនដែរចុះបើសរីរៈខាងក្នុងវិញប្រមាត់សួតថ្លើមលំពេងឆ្អឹងសារប្រូតអ៊ីនណាកន្លែងណាក៏ប្រូតអ៊ីនដែរអញ្ចឹងបើអត់មានប្រូតអ៊ីនមានជីវិតទេអត់មានជីវិតទេអញ្ចឹងត្រង់នឹងហើយទៅគេថាណាប្រូតអ៊ីនជាសមាសធាតុគ្រឹះនៃជីវិតណាវាជាសមាសធាតុគ្រឹះនៃជីវិតណាវាជាសមាសធាតុគ្រឹះនៃជីវិតដែលបង្កើតនៅរាល់សមាសភាពរបស់សារពាង្គកាយនិងជាសម្ភារៈទ្រង់រាងកាយរបស់ភាពរស់ទេត្រង់នឹងហើយបានជាគេថាមានមតិខ្លះគេថាបើគ្មានប្រូតអ៊ីនឯកតៈនីមួយមិនអាចមានជីវិតបានទេត្រូវណាព្រោះប៉ុន្មើលកន្លែងណាក៏កើតឡើងពីប្រូតអ៊ីនដែរកញ្ចក់យើងអាចកញ្ចក់យើងដែលកាត់ចោលក៏ប្រូតអ៊ីនសារពាង្គកាយកន្លែងណាក៏ប្រូតអ៊ីនបើអត់មានប្រូតអ៊ីនមិនអាចមានជីវិតបានទេត្រឹមត្រូវណាចាត្រឹមត្រូវអញ្ចឹងប្រូតអ៊ីនមាននទីច្រើនណាក្រៅពីវាជាសមាសភាពណាសមាសភាពគឺភាពផ្សំនៃសារពាង្គខាងក្រៅនិងសមាសភាពផ្សំនៃសរីរាង្គខាងក្នុងអញ្ចឹងវាមាននទីជាកាតាលីករជាអ្នកការពារជាអរម៉ូនជាអ្នកធ្វើចលនាជាអ្នកដឹកនាំនិងជាប្រូតអ៊ីនតម្រង់គឺវាមាននទីច្រើនណាវាមាននទីច្រើនណាក្នុងចំណោមនទីទាំងអស់នោះនទីដែលសំខាន់ជាងគេនទីជាអង្គស៊ីបណាអញ្ចឹងឥឡូវយើងចាប់ដើមចូលទៅមួយធំដែលយើងនិយាយពីទម្រង់របស់អាស៊ីតអាមីណេទម្រង់របស់អាស៊ីតអាមីណេចឹងទម្រង់របស់អាស៊ីតអាមីណេកាលណាបងប្រើពាក្យថាអាស៊ីតអាមីណេវិញវាជាម៉ូណូមែរបស់ប្រូតអ៊ីនឬក៏បងថាជាឯកតានៃធាតុបង្ករបស់ប្រូតអ៊ីនជាឯកតានៃធាតុបង្ករបស់ប្រូតអ៊ីនក៏បានជាម៉ូណូមែរបស់ប្រូតអ៊ីនក៏បានទេជាឯកតានៃធាតុបង្ករបស់ប្រូតអ៊ីនចឹងបើវាជាឯកតានៃធាតុបង្ករបស់ប្រូតអ៊ីនតើអាស៊ីតអាមីណេនីមួយផ្សំឡើងពីអ្វីខ្លះណាតើអាស៊ីតអាមីណេនីមួយផ្សំឡើងពីអ្វីខ្លះ
ចាអាស៊ីតអាមីណេនេះមួយផ្សំឡើងពីធាតុ4ធាតុគីមី4ចាំបាននៅពេលប្រឡងគេកាលណាគេប្រាប់ពាក្យគេសួរថាតើ molecule acid អាមីណេនេះមួយផ្សំឡើងពីធាតុគីមីអ្វីខ្លះកាលណាគេប្រាប់ពាក្យធាតុគីមីគឺ CHO នឹង N ជួនកាលក៏មាន phosphate ជួនកាលក៏មាន sponsor ជួនកាលវាមាន phosphate ជួនកាលវាមាន sponsor ណាគឺធាតុដែលសំខាន់គឺ CHO នឹង N ណាប៉ុន្តែបើគេថាតើ molecule acid អាមីណេមួយផ្សំឡើងពីអ្វីខ្លះនឹងបានយើងនិយាយរឿងផ្សេងទៀតប៉ុន្តែបើគេប្រើពាក្យធាតុគីមីផ្សំឡើងពីធាតុគីមី4គឺកាបូនអ៊ីដ្រូសែនអុកស៊ីសែននិងអាសូតជួនកាលក៏មាន phosphate និង sponsor ដែរណាចឹងបើមកទៅលើ molecule acid អាមីណេនីមួយកាលណា molecule acid អាមីណេនីមួយផ្សំឡើងពីកាបូនកណ្ដាលបើក្នុងគីមីគេហៅកាបូនអាល់ហ្វាប៉ុន្តែក្នុងជីវៈយើងហៅកាបូនកណ្ដាលណាបើក្នុងគីមីគេទៅសេអ៊ីសូបែរបស់វាគេហៅកាបូនអាល់ហ្វាកាបូនប៊ែលតាកាបូនកាម៉ាណាដែលគេហៅថាអាស៊ីតអាល់ហ្វាអាមីណូអីចឹងទៅណាអាមីណូប្រូព្យូនិកអីចឹងទៅណាប៉ុន្តែយើងអត់ចឹងហើយយើងហៅអត់ដូចគីមីទេយើងហៅអាស៊ីតអាមីណេហៅឈ្មោះយកហ្មងណាគឺយើងហៅអាឡានីនលើស៊ីនមេជូនីនអីអាស៊ីនីនអីចឹងទៅយើងហៅអញ្ចឹងណាខុសពីគីមីអញ្ចឹងអាស៊ីតអាមីណេនីមួយផ្សំឡើងពីកាបូនកណ្ដាលដែលភ្ជាប់អាតូមអ៊ីដ្រូសែនមួយបណ្ដុំកាបុកស៊ីលបណ្ដុំអាមីននិងរ៉ាឌីកាល់អេរណាចឹង molecule acid អាមីណេនីមួយផ្សំឡើងពីកាបូនកណ្ដាលដែលភ្ជាប់អាតូមអ៊ីដ្រូសែនមួយបណ្ដុំកាបុកស៊ីលបណ្ដុំអាមីននិងរ៉ាឌីកាល់អេរចាប់បើមើលរូបមន្តទូទៅរបស់អាស៊ីតអាមីណេរូបមន្តទូទៅរបស់អាស៊ីតអាមីណេចឹងរូបមន្តទូទៅរបស់អាស៊ីតអាមីណេអានេះគេកាបូនកណ្ដាលណាអរូបមន្តនេះហៅរូបមន្តស្ទើលៀតវាជារូបមន្តស្ទើលៀតដែលផ្សំឡើងពីកាបូនកណ្ដាលដែលភ្ជាប់អាតូមអ៊ីដ្រូសែនមួយបណ្ដុំកាបុកស៊ីលបណ្ដុំអាមីននិងរ៉ាឌីកាល់អេរទើបវាបង្កើតបានជាអាស៊ីតអាមីណេណាចឹងដែលយើងថាអាស៊ីតអាមីណេនីមួយផ្សំឡើងពីកាបូនកណ្ដាលដែលភ្ជាប់អាតូមអ៊ីដ្រូសែនមួយបណ្ដុំកាបុកស៊ីលបណ្ដុំអាមីននិងរ៉ាឌីកាល់អេរណាទើបបង្កើតបានជាអាស៊ីតអាមីណេចាប់បងឃើញមានធាតុ4ទេ CHO និង N អារ៉ាឌីកាល់អេរនេះវាអាចជារ៉ាឌីកាល់អេររបស់ពពួកអ៊ីដ្រូកាប៊ូរ៉ាឌីកាល់អេរនេះជារបស់ពពួកអ៊ីដ្រូកាប៊ូណាជួនណាវាជាអ៊ីសូបែរបស់អ៊ីដ្រូកាប៊ូប៉ុន្តែក៏មានជួនណាក៏មាន sponsor នៅក្នុងដែរដូចជា cysteine នេះមាន sponsor ណាមាន sponsor ជួនណាវាមាន phosphate ណាអារ៉ាឌីកាល់អេរនេះប៉ុន្តែយើងសរសេររូបមន្តនេះបងឃើញថាឃើញធាតុ4ហ្នឹង CHO និង N ហ្នឹងប៉ុន្តែរ៉ាឌីកាល់អេររបស់វានេះរ៉ាឌីកាល់អេរនេះណាចឹងអានេះជារូបមន្តទូទៅរបស់អាស៊ីតអាមីណេដែលយើងហៅថារូបមន្តស្ទើលៀតបើរូបមន្តលៀតពោលបំបីទាំងអស់បំបីឲ្យឃើញជាដៃកាបូនជាធាតុតេត្រាវ៉ាឡង់4ជានិច្ចទោះបីវាស្ថិតនៅក្នុងសមាសភាពណាក៏ដោយក៏វ៉ាឡង់វា4ដែរអញ្ចឹងដល់ពេលដែលយើងសរសេររូបមន្តលៀតឬក៏បងហៅថារូបមន្តក្រងចឹងបងសរសេរឲ្យឃើញមានដៃ4ដែលជាប់ទៅលើកាបូនជាប់កន្លែងក៏បានធ្វើឲ្យវាមាន7ទៅណាក៏ដោយណាចង់7ដាក់បណ្ដុំការបុកស៊ីឡើងលើបណ្ដុំអាមីនចុះក្រោមយកអាមីនឡើងលើกับអីស្រាច់ចិត្តសរសេរទៅជាប់ខាងណាក៏ដោយឲ្យតែគោរពបឡង់របស់កាបូនជាបឡង់4ជានិច្ចទោះបីវាស្ថិតនៅក្នុងសមាសភាពណាក៏ដោយណាតែគេថាកាបូនជាធាតុតេត្រាវ៉ាឡង់4ជានិច្ចណាចាលបើមើលរូបមន្តស្ទើលៀតនេះជារូបមន្តស្ទើលៀតអត់ជារូបមន្តលៀតឬក៏បងហៅថារូបមន្តក្រងរូបមន្តលៀតក៏បានរូបមន្តក្រងក៏បានដែលយើងសេ air
อันนี้กาบอนจบอะโตมอิโตไซน์นะจบไดมวยจบมามินอามินอันนี้ไดมวยตีจบแต่บรรดาการบ็อกซิลนี่ไดมวยตีเกิดกับกาไดมวยปีใบบุญไดบอพิบุญเจอกับบอลบอลบุญนะđó là บรรดาการบ็อกซิลก็ยังบำบัดได้บำบัดนี่กับบอลออกซิเจนบอลปีจบปอดได้ปีกับบอลบอลปีจึงได้ปีชอบจะมีออกซิเจนบอลปีเนี่ยบอลปีอันนี้ได้บริมวยนี่ได้มวยเจียดได้มวยจบมวยกับบอลได้มวยเจียดจบมวยอิโตเซนได้มวยจบมวยอิโตเซนจังปอดมาได้ยังใส่บ้านอันนี้เซโอโอฮานั่นไงดาวแต่อามินอาโซดบอลใบจบปอดบำบัดบ้างเนี่ยอันนี้ฮะได้อาโซดมวยจบจะมวยนั่งกับบอลได้มวยจบกับบอลได้มวยเจียดจบจะมวยนั่งอิโตเซนขนาดได้มวยเจียดจบมวยอิโตเซนขนาดเนี่ยเจ้ายังบำบัดจังให้อิโตเซนบอลมวยมวยจังได้บินแต่มวยเลยจังการนับเบย์ยังจะเซฟบำบัดอ๋อแบบนี้อันนี้คือหาท่ารูปมันเลียดหรือกับปนหาท่ารูปมันโกรงรูปมันโกรงกับบ้านรูปมันเลียดกับบ้านจะปนรูปมันเลียดนึงรูปมันสเตอร์เลียดเคยเข้าคนนี้อันนี้คือรูปมันสเตอร์เลียดอันนี้คือรูปมันเลียดนะเมื่อรูปมันเลียดเมื่อรูปมันสเตอร์เลียดเมื่อรูปมันเลียดนะอันนี้แหละอันนี้คือรูปมันระบาดสิตามนี้ตัวใบปนตัวเซจีรูปมันสเตอร์เลียดตัวใบปอนตัวเซจีรูปมันเลียดก็โมเลกุลอะซิดอะมิโนในมูลมวยซ้ำลางปีกาบอนกันดาลได้จบอะโตมอิโตไซด์มวยบัดดมคาร์บอกซิลบัดดมอะมินในราดิคาลเอจังปอนจังปปอลวีรูปมันตัวขณะกบาลได้ปปอลใส่จัดเอาแต่ปอนกรุบวาลองระบกบาลจีเทียตราบาลังนะกบาลจีเทียตราบาลังจะละปอนหนึ่งโจเตอจะเบิดเจอมือเจ็ดยธาอาซิดอัมเน่จะสาธิตจำนวนตักเบียรูลีทั้งตักให้ไปอาชีพตามพนักเก่าสิกาบ้านตั้งแต่เบียรูลีทั้งตักเบียบังการบัญชีอียองไงการอียองไปอาชีพตามพนักเก่าสิกาให้ไปอาชีพตะขนงเก่าสิกาบ้านเนี่ยได้เบียนโปรตีนดีกองกินนอมเบียจังอาซิดอัมเน่จะสาธิตจำนวนตักโปรเบียรูลีทั้งตักให้อาชีพตามพนักเก่าสิกาบ้านจังงี้โจตะขนงเก่าสกาบ้านจังงี้ตรางให้เติบกระทาสิทธิ์อันนี้เจียสารเทียจุมโนตักเนี่ยเจียสารเทียจุมโนตักจังเนื้อกำรัดไปฮะสมาดังปรำปีได้ยังยีปีกราบได้ยปอรินกีบีได้เมียนมวยมาปุ่มเปิลให้เตดับบุญจังกนาเบอร์เวียสมาปุ่มเปิลเนิร์ดกานาเวโตจิมเปิลอาซิดการนาไปทมจุ่มเปลบ่าในการนาไปทมจุ่มเปลบ่าเนี่ยให้เบอร์ปุ่มเปลตัวมุ้ยอันนั้นสิบครั้งตัวครั้งสื่อให้ปีมุ้ยมาปุ่มเปลอันนั้นบ่าสิบสายตัวสายตัวเบอร์ปุ่มเปลตัวดับบุญนั่นบ่าครั้งตัวครั้งตัวให้ปีดับบุญมาปุ่มเปลบ้างสัญญาไปปุ่มเปลบ้างอันนั้นบ่าสายตัวสายตัวเนี่ยบ่าสายตัวสายตัวเนี่ยจังเบอร์เปหาสมาหนึ่งปรามปีบรรดมกาบกซิลเบียบำบัดเนี่ยบรรดาการบอกสิลาสิเดđó là nơi pH sama prapi việc bầm bay tới chiếc tùm rung an nhông này an nhông chân với tới chiếc tre xe ô đỏ bờ xe tre xe ô đỏ việc lại tới chiếc bà nhẹ việc bay tới chiếc tùm rung bà tre xe ô đỏ ai bật đâm amin bầm bay tới chiếc tùm rung acid chân bờ giờ sẽ ăn hạ bảy bầu ăn hạ bảy bầu chân bờ anh đang chia cà chong acid anh nhông bá cà chong acid thế anh đây anh nhông anh đây cà chong nè cà chong chân cà na bờ anh nhông bá cà chong acid nè cà chong acid chân process bờ viêm mình bầm bay tới chia tùm rong anh nhông cà chong thế bờ biệt thật ở chia tùm rong thầm đá amin chia bá bật đầm cả bọc xíu chia acid bờ viêm bầm bay tới chia y dông nơi cầm bật pH sama bờ viêm bầm bay tới chia y dông chân amin bầm bay tới chia cà chong ba amin bầm bay tới chia cà chong
វាជាអាស៊ីតបើបណ្ដុំកាបុកស៊ីលវាបំបែកទៅជាអាញ៉ុងអញ្ចឹងវាជាបាសណាវាជាបាសវិញណាវាជាបាសអញ្ចឹងបើវាបំបែកតម្រង់បែបហ្នឹងឲ្យយើងដឹងថាអាស៊ីតអាមីណេមានលក្ខណៈជាអាស៊ីតផងនិងជាបាសផងចាអាស៊ីតអាមីណេនីមួយមានលក្ខណៈជាអាស៊ីតផងនិងជាបាសផងណាអាស៊ីតអាមីណេនីមួយមានលក្ខណៈជាអាស៊ីតផងនិងជាបាសផងចាប់បានជាយើងថាអាស៊ីតអាមីណេនីមួយមានលក្ខណៈជាអាស៊ីតផងជាបាសផងពីព្រោះនៅក្នុងម៉ូលេគុលអាស៊ីតអាមីណេមានបណ្ដុំកាបុកស៊ីលផងនិងមានបណ្ដុំអាមីនផងចេះមានបណ្ដុំកាបុកស៊ីលផងនិងមានបណ្ដុំអាមីនផងនៅពេលប្រឡងគេចូលចិត្តដាក់ថាមានបណ្ដុំអាមីនផងមានបណ្ដុំមានបណ្ដុំអាមីនផងនិងមានបណ្ដុំកាបុកស៊ីលផងបើតាមពិតយើងដាក់ថាទៅតាមនេះវាទៅតាមដោយសារវាមានបណ្ដុំកាចុងអន្តរ3បូកនិងបណ្ដុំអាញ៉ុងដែលមានលក្ខណៈណាគឺបែរថាត្រេសេអូអូដអានោះបានមានលក្ខណៈជាអាស៊ីតផងជាបាសផងណាប៉ុន្តែដល់ពេលប្រឡងយើងចូលចិត្តសេថាវាមានលក្ខណៈជាអាស៊ីតផងជាបាសផងដោយសារវាមានបណ្ដុំកាបុកស៊ីលណាផងនិងវាមានបណ្ដុំអាមីនផងអញ្ចឹងនៅពេលប្រឡងបងដាក់អញ្ចឹងណាថាដល់ពីព្រោះក្នុងម៉ូលេគុលអាស៊ីតអាមីណេមានលក្ខណៈជាអាស៊ីតផងនិងជាបាសផងពីព្រោះក្នុងម៉ូលេគុលអាស៊ីតអាមីណេមានបណ្ដុំអាមីនផងមានបណ្ដុំកាបុកស៊ីលផងណាបាទបងដាក់អញ្ចឹងចាលបងយើងនិយាយពីលក្ខណៈសម្គាល់ណាចឹងកាលណាបើក្នុង solution នៅកាលណាក្នុង solution នៅគឺ pH ស្មើនឹង7អានេះហៅ solution នៅដែរអញ្ចឹងអាស៊ីតអាមីណេគឺមានទម្រង់ជាអាញ៉ុងកាចុងបើវាមានទម្រង់ជាអាញ៉ុងកាចុងមានលក្ខណៈគីមីជាអាស៊ីតផងជាបាសផងហើយនេះទម្រង់អាញ៉ុងកាចុងអានេះគេហៅទម្រង់នេះកាចុងនេះទម្រង់អាញ៉ុងណា53អិនបូកត្រេសេណាដៃរបស់វានេះមួយត្រេសេហាត្រេសេអូអូដហើយប្រៀបជាប់មករ៉ាឌីកាល់អែទម្រង់នេះគេហៅថាទម្រង់អាញ៉ុងកាចុងទម្រង់អាញ៉ុងកាចុងដែល pH ស្មើនឹង7នៅក្នុង solution នៅក្នុង solution បើនៅក្នុង solution អាស៊ីត pH តូចជាង7បើ pH តូចជាង7វាស្ថិតនៅទម្រង់ជាកាចុងវាស្ថិតនៅជាទម្រង់កាចុងអានេះទម្រង់កាចុងយើងសេបាន53 N បូកត្រេសេហាត្រេសេអូហាណៃរ៉ាត់ជាប់មួយរ៉ាឌីកាល់អែអញ្ចឹងទម្រង់នេះជាការទម្រង់កាចុងទម្រង់កាចុងបើទម្រង់កាចុងជាទម្រង់អាស៊ីតជាទម្រង់អាស៊ីតណាចឹងបើក្នុង pH ក្នុងសូចុងបាសគឺ pH ធំជាង7បើ pH ធំជាង7វាថាដល់ជាទម្រង់អាញ៉ុងទម្រង់នេះគេហៅទម្រង់អាញ៉ុងទម្រង់អាញ៉ុងតែយើងសេហាដោយ n ត្រេសេហាត្រេសេអូហាហើយភ្ជាប់រ៉ាឌីកាល់កន្លែងដកណានេះហៅទម្រង់អាញ៉ុងចឹងបងកុំសេណាn ហាដើគេសេហាដើ n បានត្រូវព្រោះកាបោននេះដាក់អេឡិចត្រូនជាមួយអាសូតទេមិនមែនដាក់អេឡិចត្រូនជាមួយអ៊ីដ្រូសែនទេណាកន្លែងហ្នឹងយើងអត់មានសេ n ហាដើទេជាងសេហាដើ n ហាដើ n ហើយបានភ្ជាប់មកកាបោនចង់បញ្ជាក់ថាអាសូតដាក់អេឡិចត្រូនរួមជាមួយកាបោនមិនមែនអ៊ីដ្រូសែនដាក់អេឡិចត្រូនរួមជាមួយកាបោនទេណាគឺបងសេចេះបានត្រឹមត្រូវអានេះគឺទម្រង់នេះគឺវាស្ថិតឲ្យទម្រង់បែបនេះនៅក្នុង solution nerd pH ស្មើនឹង7បើទម្រង់នេះស្ថិតនៅក្នុង solution acid pH តូចជាង7បើបងអូនទៅសេបែបនេះនៅក្នុង solution បាស pH ធំជាង7ណាឥឡូវបដាក់សម្គាល់បន្តិចសម្គាល់ណាកាលណាយើងប្រើពាក្យអាស៊ីតអាមីណេមួយចំនួនឬក៏យើងប្រើពាក្យកម្លាយរបស់វាភាពคล้ายរបស់អាស៊ីតអាមីណេណាភាពคล้ายរបស់អាស៊ីតអាមីណេដែលយើងប្រើពាក្យកម្លាយរបស់អាស៊ីតអាមីណេអាស៊ីតអាមីណេខ្លះអត់ត្រូវការคล้ายទេវាមាននទីជាអ្នកនាំសារតែម្ដងមាននទីជាអ្នកនាំសារវាមាននទីជាអ្នកនាំសារណាគឺគ្លីស៊ីនអានឹងអត់កម្លាយទេនឹងអត់คล้ายគឺគ្លីស៊ីនមាននទីជាអ្នកនាំសារអាស៊ីតក្លេតាមិកអានឹងអត់កម្លាយទេអានឹងមាននទីជាអ្នកនាំសារ
ba cầm lai bao bia serotonin nè khai bao pi tryptophan nè serotonin khai bao pi tryptophan anh cứ cầm lai nè khai pi tryptophan ao tôi chia serotonin đại miền địa tí chỉ là nóm xa đại miền địa tí chỉ là nóm xa đại miền địa tí chỉ là sầm rọp sầm búa địa tí không cao gì cả cứ bài tha xịt am này đắng bài tha bị tôi chỉ protein miền địa tí chỉ hormone nè hormone tôi chia thyroxine hormone auxinนี่hormone của chiếtอันนี้hormone đại là tới cái pin thyroid anh đang miền địa tí chỉ là sầm rọp sầm rúa địa tí là bao cao gì cả địa tí bao cao gì cả năng về miền địa tí chỉ là đặc nom trong metabolism miền địa tí chỉ là đặc nom trong metabolism chắc cái nào về miền địa tí chỉ là đặc nom trong metabolism miền arginine miền citrulline miền ornithine ở đây thật ra chia đã chia cầm lai rồi bảo biết hai về miền địa tí chỉ nè đặc nom metabolism trong cao gì cả nè đại miền địa tí chỉ là đặc nom metabolism trong cao gì cả ở đây đại dương tha acid amine mua chấm nuốt nâng cầm lai rồi bảo biết miền địa tí chỉ là nòm xá chỉ là sầm rọp sầm nuốt địa tí trong cao gì cả miền địa tí chỉ là đặc nom metabolism trong cao gì cả nè và chẳng có đang cho tay sầm đua bậc bậc thế tai ôn cái bị ôn sắc xa từ tầm rong rồi bảo acid amine tai ôn miền chấm này đập ná lấy là kêu đã sầm đua ai bộ sụp ôn đây là kêu số ta hai đã vậy ban chỉ kê để thá acid amine chỉ xả thiệt chấm đột tắc chẳng chấm này bảo bí ban chỉ kê thá acid amine chỉ xả thiệt chấm đột tắc đấy pipro viruli đằng tắc hai ai chỉ điệp tam phơi cao xì cả bạn đấy hai ai chỉ điệp tam phơi cao xì cả bạn chẳng seperti ta molekul acid amine ni mùi sab lang pia vậy cả cho serum bentuk tay raba acid amine chẳng molekul acid amine ni mùi sab lang pi nè sab lang pi carbon candal đại chop atom hydrogen muối bật đông carboxyl bật đông amin nâng radical air tớp giờ tha tay molecule acid amine ni mùi sab lang pi vậy cả nè sab lang pi carbon candal đại chop atom hydrogen muối bật đông carboxyl bật đông amin nâng radical air trongรูปมันตุเตอร์ระบาดสิทธิ์อันนี้ปนเสบาดแบบนี้รูปมันตุเตอร์คาร์บอนกันดาลได้จบอะตอมอิโตรเซนมวยเนี่ยบัดดมคาร์บอกซิลบัดดมอะมินในราดิคาลแอร์นี่ให้จีรูปมันตุเตอร์ระบาดอะซิดอะมินีเนี่ยจังทั้งไงนี่ลูกครูดังบรรจับในเรียนปนังจังลูกครูดังดักกิจการเงียบใจปนเฟ้อจังในเปรย์ปนเตอร์แต่เป็นปนคอมเพล็กซ์เฟ้อกิจการเงียบใจระบาดปนเนี่ยแต่การเงียบใจนู้นลูกครูดักแต่ปนลูกครูสุธาhai đầu vậy bàn thì kê thì vậy thá acid amine miền lạc nạ chỉ acid phong nâng chỉ bạc phong chân từ từ vinh cho bột ôn thưa cái càng nghiệp tiền đi tại ở kia nè hai lực bột ôn nâng riêng chỉ bồi lực rưu nó ngày bằng top nơi dân vậy pi prop head xem rồi bà acid amine nè chân bột được riêng chỉ bồi lực rưu đâu ngày bằng top tiền cho đặc biệt đây được rưu xôm con này bột ôn bàn riêng chỉ bồi lực rưu tăng bị đau mà hột ở chậm nóไปได้lực rưu xôm con xôm chìm điệp lì